ស្រុកគៀនស្វាយបោកសិក្ខាសាលាស្ដីពីសមាហរណកម្មផែនការឃុំសង្កាត់សាលាស្រុកគៀនស្វាយកាលពីថ្ងៃទី8ខែធ្នូម្សិលមិញបានបោកសិក្ខាសាលាស្ដីពីសមាហរណកម្មផែនការឃុំសង្កាត់ដែលមានការចូលរួមពីលោកជាវតៃអភិបាលរងខេត្តកណ្ដាលលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយនិងលោកជាប៊ុនធឿនប្រធានក្រុមប្រឹក្សាស្រុករួមទាំងក្រុមមន្ត្រីពីស្ថាប័នឯកជនជាច្រើនរូបទៀត នៅក្នុងឱកាសនោះលោកជាវតៃអភិបាលរងខេត្តបានមានប្រសាសន៍ថាការបើកសិក្ខាសាលាស្ដីពីសមាហរណកម្មផែនការឃុំសង្កាត់នេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីការវិនិយោគនានានៅក្នុងមូលដ្ឋានប្រព្រឹត្តដោយតម្លាភាពយុទ្ធធម៌និងស៊ីសង្វាក់ចាប់ពីថ្នាក់ខេត្តរហូតដល់ថ្នាក់មូលដ្ឋានជាមួយគ្នាលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយក៏បានមានប្រសាសន៍បញ្ជាក់បន្ថែមថារាល់សំណើវិនិយោគទាំងអស់អ្នកស្រុកត្រូវតែយកចិត្តទុកដាក
តាមគោលនយោបាយរបស់រាជរដ្ឋាភិបាល។